ពីពេលថ្មីៗនេះមន្ទីរបញ្ជាការអាមេរិកបានសម្រេចចំណាយថវិកាលើវិស័យការពារជាតិរហូតដល់ទៅ 1.1 លានដុល្លារអាមេរិកសម្រាប់ទិញយន្តហោះចម្បាំងដ៏ទំនើបប្រភេទថ្មី F-15EX ចំនួន8គ្រឿងពីក្រុមហ៊ុនផលិតយន្តហោះ Boeing យន្តហោះ F-15EX នេះជាយន្តហោះចម្បាំងចំនួនទី4ហើយនេះមានន័យថាយន្តហោះចម្បាំងប្រភេទនេះមានលក្ខណៈទំនើបជាងយន្តហោះចម្បាំងចំនួនមុន F-15S ទោះជាយ៉ាងណាយន្តហោះចម្បាំងដ៏ទំនើបចំនួនទី4ប្រភេទ F-15EX របស់ក្រុមហ៊ុន Boeing នេះมันមានរូបរាងដូចយន្តហោះចម្បាំងបំបាំងកាយចំនួនទី5 I-35 នោះឡើយមន្ទីរបញ្ជាការបានកំណត់គោលដៅជាលើកដំបូងទិញយន្តហោះចម្បាំងប្រភេទថ្មីចំនួនទី4របស់ក្រុមហ៊ុន Boeing F-15EX ការបញ្ជាទិញថ្មីនេះនឹងចំណាយថវិការបស់រដ្ឋាភិបាលអាមេរិករហូតដល់ទៅ 1.1 លានដុល្លារសម្រាប់យន្តហោះចម្បាំងចំនួន8គ្រឿងហើយនៅឆ្នាំក្រោយក្រោយទៀតមន្ទីរបញ្ជាការនឹងបញ្ជាទិញជាច្រើនគ្រឿងបន្ថែមទៀតនេះជាគោលការណ៍របស់មន្ទីរបញ្ជាការសម្រាប់ពង្រឹងនិងពង្រឹងសមត្ថភាពកងទ័ពអាកាសរបស់អាមេរិកឲ្យកាន់តែខ្លាំងក្លាបន្ថែមទៀតមិនអាចមានគូប្រៀបយន្តហោះចម្បាំង F-15EX នេះអាចផ្ទុកគ្រឿងសព្វាវុធរហូតដល់ទៅ 30,000 ផោនហើយវាអាចវាយប្រហារទៅលើអាកាសនិងពីលើអាកាសមកដីយ៉ាងមានប្រសិទ្ធភាពបំផុតជាការកាត់សម្គាល់ឃើញថានៅពេលណាសភានិងរដ្ឋាភិបាលអាមេរិកព្រមព្រៀងគ្នាបង្កើតកញ្ចប់ថវិកាលើវិស័យការពារជាតិស្ថានភាពនៅលើពិភពលោកអាចនឹងឡើងកម្លាំងហើយសង្គ្រាមជាមួយនឹងអាមេរិកក៏អាចនឹងកើតផ្ទុះឡើងផងដែររីឯការបង្កើននៅការទិញយន្តហោះចម្បាំងរបស់អាមេរិកនាពេលនេះក៏ចាំពេលនឹងមានភាពតានតឹងរវាងអាមេរិកនិងចិនកាន់តែខ្លាំងក្លាឡើងរហូតមកដល់ពេលនេះប្រទេសមហាអំណាចទាំងពីរនេះនៅតែប្រឈមមុខដាក់គ្នាដដែលក្រោយពេលសង្គ្រាមពាណិជ្ជកម្មមិនទាន់បានបញ្ចប់ផងក៏ចាប់ផ្ដើមមានសភាពតានតឹងជុំវិញវីរុសកូវីដ-19និងបញ្ហាចំនួននៅក្នុងសមុទ្រចិនខាងត្បូងបន្តទៀតដល់ឡាយប្រទេសចិនវិញក៏ចង់បង្កើនឥទ្ធិពលរបស់ខ្លួននៅលើពិភពលោកផងដែរដោយសារតែមហិច្ឆតានេះធ្វើឲ្យចិនត្រូវប្រឈមមុខជាមួយនឹងឥណ្ឌានិងប្រទេសពាក់ព័ន្ធនឹងសមុទ្រចិនខាងត្បូងនិងសមុទ្រចិនខាងកើតរួមមានភីលីពីនប្រ៊ុយណេម៉ាឡេស៊ីកោះតៃវ៉ាន់កូរ៉េខាងត្បូងនិងជប៉ុនដូច្នេះចិនកាន់តែមានការភ័យខ្លាចនឹងយន្តហោះចម្បាំងដ៏ទំនើបរបស់អាមេរិកអ្វីបើចិនមានសមត្ថភាពផលិតយន្តហោះចម្បាំងបបាំងកាយ J-20 និងយន្តហោះចម្បាំងដ៏ទំនើបដទៃទៀតក្តីតែគេមិនទាន់ដឹងប្រកាសថាយន្តហោះចម្បាំងទាំងនោះមានប្រសិទ្ធភាពក្នុងការធ្វើសង្គ្រាមខ្លាំងប៉ុណ្ណាដែរព្រោះយន្តហោះទាំងនោះមិនទាន់ចូលប្រឡូកក្នុងសមរភូមិពិតនៅឡើយដែលឡែកអាមេរិកវិញយន្តហោះចម្បាំងស្ទើរគ្រប់ប្រភេទសុទ្ធតែបានចូលប្រឡូកនៅក្នុងសមរភូមិពិតរីឯកងទ័ពអាមេរិកមានបទពិសោធន៍ច្រើននៅលើសមរភូមិធំនៅលើពិភពលោកបាននិយាយអំពីបច្ចេកវិទ្យាវិញចិននៅតែដើរពីក្រោយអាមេរិករាប់សិបជំហានដដែលហើយពិភពលោកមិនដែលឮពាក្យថាអាមេរិកឬអឺរ៉ុបចម្លងស្នាដៃពីចិនទេមានតែប្រទេសទាំងពីរនោះចោតចិនលួចចម្លងស្នាដៃពីអាមេរិកនិងអឺរ៉ុប